បងដល់នេះគឺមកដល់នេះគាត់បានចូលបងលុយទេបាទបានចូលថ្លឹងទេបាទបងអត់ថ្លឹងទេបងឡាននេះអត់ថ្លឹងទេឡាននេះវ៉ៃអត់ចូលថ្លឹងទេដល់កន្លែងវាយក្រុងហ៎តោះមកសាលាក្រុងជួយតោះមកសាលាក្រុងមាននេះណាបងចូលអញចូលបងលុយឯងបាទគាត់នេះកំពុងតែចូលបងលុយហើយបាទហើយរយន្តនេះគាត់ថាគាត់ដឹកឲ្យច្វាយក្រុងគាត់នឹងច្វាយក្រុងណាទេខ្ញុំមើលគាត់មកខ្ញុំសង្ស៊ូគាត់នឹងគាត់ឆ្លើយឬគាត់មិនឆ្លើយទេបាទគាត់កំពុងតែចូលបងលុយហ្នឹងគាត់ហុចលុយឲ្យហ៎បាទត្រឡប់មកវិញហ៎បងអើបងឯងថាដឹកឲ្យច្បាយក្រុងច្បាយក្រុងឈ្មោះអីបងឡៃសាលាក្រុងហើយមិនបងឯងថាដឹកឲ្យច្បាយក្រុងហើយមិនបងឯងចាំបាច់ចូលបងលុយទេចង់បាត់ដឹកបាទគាត់ចេញទៅហើយបាទគឺគាត់មិនបានបងលុយទេមិនបានថ្លឹងចូលចិញ្ចៀនថ្លឹងទេគឺគាត់ចូលបងលុយហើយដល់ពេលខ្ញុំសួរគាត់ថាដឹកឲ្យច្វាយក្រុងហើយដល់ពេលសួរមកសារទៀតគាត់ថាដឹកចាក់មុខច្វាយក្រុងដល់ពេលណាពិតឬមិនពិតទេបាទរថយន្តបានធ្វើដំណើរចេញទៅហើយបាទបាទផ្លាកលេខអាចចង្កូតស្ដាំ TK 0234បាទគាត់ចេញទៅហើយបាទរថយន្តនេះគឺដឹកថ្មបាទដឹកថ្មបាទ